តោះ3 2 1 and action បាទថ្ងៃនេះសប្បាយចិត្តខ្លាំងមែនតើបានចេញបទចម្រៀងថ្មីមានចំណងជើងថាកំព្រាបាទដែលសរសេរឡើងនិយាយពីការដែលបាត់បង់លោកមានគុណទាំងពីររបស់យើងហើយចង់រំលឹកឲ្យទាំងអស់គ្នានឹកគុណព្រះរស់បាទធ្វើបុណ្យតនខែភ្លឺទាំងអស់គ្នានៅឱកាសនៃរដូវភ្ជុំបិណ្ឌនេះហើយអរគុណដល់ក្រុមការងារខ្លាំងមែនតើសម្រាប់ story ដ៏សែនស្អាតសម្រាប់ story ដ៏សែនអានេះគេហៅគេ story ដ៏សែនយ៉ាមនុស្សជាតិហើយក៏អរគុណដល់ក្រុមការងារដែលធ្វើការយ៉ាងសស័កស្រាំដើម្បីធ្វើឲ្យ story នៃ MV មួយនេះមានមនុស្សចេតនាជូនទៅដល់បងប្អូនទស្សនានារដូវភ្ជុំបិណ្ឌដាក់បិណ្ឌខាងមុខនេះអញ្ចឹងខ្ញុំបាទពិតជារំភើបក្នុងការចេញបទចម្រៀងថ្មីនេះខ្លាំងមែនតើដែលមានចំណងជើងខាងកំព្រាអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុភមង្គលទទួលបានកុសលផលបុណ្យពីញាតិការទាំង7សន្តានរកស៊ីទទួលទានមានបានសុខភាពល្អសុខសុវត្ថិភាពហើយកុំភ្លេចរងចាំស្ដាប់និងទស្សនាបទកំព្រាពីខ្ញុំបាទពេជ្រិតទាំងអស់គ្នាអរគុណខ្ញុំសែតខ្ញុំសែតខ្លាំងខ្លាំងអីគេខ្លាំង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 នេះពងសែតហូបបានឯងតែបានឯងពុកតែតួអត់សែតសែតអត់ចូលឥឡូវលេង music សិនអរេកាមេរ៉ាអត់តើអត់សែតទេចាំកាមេរ៉ាទៅសែតចឹងយើងទុកអារម្មណ៍ហ្នឹងឃីបសិនបាទតួមានអារម្មណ៍មិនដែរមកថតនេះហ្នឹងមានអារម្មណ៍ថាសុបាយហើយដឹងថតពីអីអត់ដឹងថតពីអីថតពីបទចម្រៀងចម្រៀងអីគេអត់ដឹងចំណងជើងគេហើយដល់នោះជើងណាគេដឹងច្បាស់មកបងមកនេះអាថតហើយមិនឈុតអីនេះឆយឯងមួយthe victim lang ta ai nha ta chứ thôi mình một con nó xong rồi đó xong rồi cái hàng cái này đó đó áo
យើងទៅសាក់លូនមុនណាពីមកមកហ្មងដូចគ្នាដូចគ្នាដូចគ្នាមើលមើល director យើងវិញគេមិនមកណាដូចគ្នា crew ពីកន្លែងបីនៅមកពីកន្លែងបីបីអេយើងចាក់ទៅបកពីដើមទៅLoy Sot.